តារាឡូណេមានដឹងថាផ្កាកុលាគឺមានអត្ថប្រយោជន៍សម្រាប់សុខភាពប័ណ្ណសុំស្វែងកុំលិះអ្នកមកកាន់ខ្មែរ23នៅក្នុងភ្នាក់ខ្មែរ23នឹងជំរាបជូនទៅកាន់លោកអ្នកនៃអត្ថបទសុខភាពដែលនាយអំពីអត្ថប្រយោជន៍របស់ផ្កាកុលាជំរាបជូនទៅកាន់លោកអ្នកផ្កាកុលាគឺជាប្រភេទផ្កាដ៏ស្អាតស្អាតនិងមានគុណប្រយោជន៍ដល់ប្រព័ន្ធបែបសម្រាប់សុខភាពរបស់មនុស្សហើយវាក៏ត្រូវបានមនុស្សនៃសម័យបុរាណប្រព្រឹត្តជាអសរិទ្ធសម្រាប់ជាបានជំនឿជាយូរណាស់មកហើយ ការកុលាវាផ្ទុកអ្នកអាហារបឋមនិងវីតាមីនយ៉ាងច្រើនរួមមានដូចជាវីតាមីន A, វីតាមីន C, វីតាមីន D, វីតាមីន E និងវីតាមីន B complex ជាដើមលើពីនេះវាក៏សម្បូរតដល់ជាតិរ៉ែយ៉ាងសំខាន់សំខាន់មួយចំនួនដូចជាជាតិស័ង្កសី,ជាតិដេញរួមទាំងសេលីញូមផងដែរផ្កាកុលាគឺផ្ទុកនៅសារជាតិដ៏មានប្រយោជន៍សម្រាប់ដល់ប្រភេទជំងឺផ្ល័យចិត្តមួយចំនួនដូចជាជំងឺបាក់តឹកចិត្តនិងជាលក្ខណៈចិត្តបានយ៉ាងប្រសើរមួយផ្នែកហើយវាក៏ជាអត់ស្រុតសម្រាប់ប្រឆាំងទៅនឹងប៉ាតរី ប្រចាំតំណការរលាកយ៉ាងមានប្រសិទ្ធភាពផ្កាកលាត្រូវបានអ្នកជំនាញផ្នែកវិទ្យាសាស្ត្របានដឹងយ៉ាងច្បាស់ថាវាមានសមត្ថភាពក្នុងការព្យាបាលអាការៈឈឺបំពង់ករលាកបំពង់កការកានឡើងនៃបញ្ហារបស់ប្រព័ន្ធប្រសាសនជួយព្យាបាលជំងឺថប់អារម្មណ៍ជំងឺឈឺក្បាលជំងឺរលាកក្រពះជំងឺលិឈាមជំងឺរលាកដងសួតការបង្កករោគលើប្រដាប់នោមនិងជំងឺព្យាបាលជំងឺបែដងបានផងដែរវាក៏ត្រូវបានគេយកមកប្រើប្រាស់នៅក្នុងការព្យាបាលអាការៈជំងឺមួយចំនួនទៀតដូចជាបំបត្តិអាការៈឈឺច្រាសនៅក្នុងពេលមករបដិរបស់ស្រ្តី ជួយស្រាវជ្រាវទៅដល់ចរណាររបស់ប្រដាប់រំលាយអាហារបបាត់ការឈឺហើមពោះកាតុលិមួកនិងបបាត់ជំងឺរាកជាដាមចំណៃត្របករបស់ផ្កាកលាមទៅបានគេយកមហាឲ្យស្ងួតសម្រាប់ឆុងចិត្តតាដែលវាផ្ដល់នូវគុណប្រយោជន៍ជាច្រើនល្អសម្រាប់សុខភាពរបស់មនុស្សជាពិសេសគឺសុខភាពរបស់សម្រស់ផ្នែកខាងក្រៅរួមមានដូចជាស្បែកនិងជាលិកាទន់ផងដែរតែតបកផ្កាកលាមជួយកាត់បន្ថយភាពចាស់មុនអាយុជួយកាត់បន្ថយគម្រិតជាតិពុលនៅក្នុងសតប់ស្បែកនិងធ្វើឲ្យស្បែកមានសភាពស្រទថ្លាផងដែរ លើពីនេះវាក៏ត្រូវបានគេប្រើប្រាស់ជាឱសថមួយប្រភេទសម្រាប់ព្យាបាលជំងឺសរីរេស្បាយរួមមានដូចជាជំងឺរមាស់ជំងឺលេះស្បាយសត្វឥតដេញឬក៏ខੰងជួយព្យាបាលอาการរលាកដោយសារកម្តៅថ្ងៃបំបត្តិមົນជំងឺរមាស់និងបញ្ជាពីอาการស្ងួតរបស់ស្បែកបានផងដែរដោយគ្រាន់តែយកវាមកត្រាំនៅក្នុងទឹកក្តៅឧណ្ណៗមុនពេលងូតទឹកតះបន្តោះមកយ៉ាងវិញទៀតក្រុមអ្នកវិជ្ជាសាស្រ្តក៏បានចម្រាញ់សារធាតុចិញ្ចិញពីផ្កាកុលាបដើម្បីផលិតជាប្រភេទថ្នាំសម្រាប់សត្វល្អិតយ៉ាងមានប្រសិទ្ធភាពផងដែរ លោកបញ្ជាក់បណ្ឌិតអានតូនីវិលៀមដែលជាអ្នកសារជីវវិទ្យានិងអ្នកចងក្រងពីគុណប្រយោជន៍របស់បណ្ឡាយក្នុងផ្នែកបានបង្ហាញលើកាសតម្ពល់របស់លោកថាមនុស្សជាតិនៅលើពិភពលោកមិនទាន់បានដល់អំពីគុណប្រយោជន៍ដល់សុខបែបរបស់ការកុលាបចម្ពោះសុខភាពនោះនៅឡើយទេដល់ឡើយបើយើងយកអំពីតែកុលាបវិញគឺវាអាចជួយកាត់បន្ថយការជិះច្រាមនៅពេលមករដូវតាមការសិក្សានៅកោះតវ៉ាន់ក្នុងឆ្នាំ2005បានដឹងថាការញ៉ាំតែកុលាបគឺអាចកាត់បន្ថយអាការៈជិះច្រាមនៅពេលមករដូវដែលជាវិធីសាស្ត្រ តែផ្កាកុលាះគឺសម្បូរទៅដោយវីតាមីន C ដែលមានសារធាតុប្រឆាំងទៅនឹងអុកស៊ីតកម្មជួយការពារស្បែកពីការមានស្នាមជ្រួញនិងការថ្លាក់ជរ។បន្ថែមពីនេះវីតាមីន C ក៏អាចជួយជំរុញការផលិតកូឡាเจนដែលជាប្រូតេអ៊ីនជួយឲ្យស្បែកនិងសក់របស់យើងស្អាតហើយមានសុខភាពល្អ។លើសពីនេះទៅទៀតតែផ្កាកុលាះក៏ជួយប្រឆាំងទៅនឹងការរលាកនិងបាក់តេរីដែលមានប្រសិទ្ធភាពក្នុងការព្យាបាលបញ្ញាស្បែកដូចជាការកាត់មុនជាដើម។ហើយវាក៏ជួយទៅដល់ប្រព័ន្ធរំលាយអាហារតែផ្កាកុលាះក៏អាចជួយជំរុញការផលិតទឹកប្រមាត់ដែលជួយបំបាត់និងជួយស្រូបយកជាតិខ្លាញ់នៅក្នុងពោះវៀនរបស់យើងបានល្អ។ មានយ៉ាងវិញទៀតតែផ្កាកុលាបក៏អាចជួយបង្កើនប៉ាទ្រីល្អដែលជួយទៅដល់ការរំលាយអាហារនៅក្នុងពូវិនផងដែរនិងជួយបំបត្តិទៅលើការ stress ការញ៉ាំតែផ្កាកុលាបអាចជួយឲ្យចិត្តយើងស្ងប់ស្ងាត់និងកាត់បន្ថយភាពតានតឹងនិងធ្វើអារម្មណ៍របស់យើងល្អនិងព្យាបាលអាការៈថប់អារម្មណ៍និងការបាក់ទឹកចិត្តជាដើមហើយមានយ៉ាងវិញទៀតក៏អាចកាត់បន្ថយអត្រាឆ្លងមេរោគតាមផ្លូវទឹកក្នុងផងដែរ តែផ្កាកុលាបគឺផ្ទុកទៅដោយសារធាតុប្រឆាំងទៅនឹងបាក់តេរីនិងសារធាតុបញ្ចុះនៅក្នុងទឹកដុំធម្មជាតិដែលជួយឲ្យយើងនោមញឹកដូច្នេះការញ៉ាំតែផ្កាកុលាបអាចជួយឲ្យយើងកាត់បន្ថយការឆ្លងមេរោគតាមផ្លូវទឹកនោមផងដែរសម្រាប់អត្ថបទនេះខ្មែរ23បានដកស្រង់ចេញពី hell.com អរគុណលោកអ្នកដែលបានចំណាយពេលវេលាក្នុងការតាមដានស្តាប់នៅក្នុងអត្ថបទនេះហើយបើសិនបាទលោកអ្នកជឿចិត្តប្រភេទអត្ថបទបែបនេះសូម completes ចូលទៅកាន់ channel YouTube ដែលមានឈ្មោះថាខ្មែរ23ជួយចុច subscribe ឬក៏ដាក់ពីកណ្ដឹងនិងជួយ follow នៅលើ Facebook ឬក៏ TikTok account ដែលមានឈ្មោះថាខ្មែរ23